អំពីប្រាប់អ្នកគាំទ្រថាមិនអីទេពេលនេះហិនច័ន្ទនិរតស្រាប់តែត្អូនត្អែថាគ្មានអ្នកយល់ចិត្តបងប្អូនជាទីគោរពរាប់អានតារាសម្ដែងស្រីកញ្ញាហិនច័ន្ទនិរតបានត្អូនត្អែទាំងសម្រក់ទឹកភ្នែកបងក៏មានការចាស់អរំយ៉ាងខ្លាំងដោយនាងហ៥បីដូចជាសែតសែតតែម្ដងនៅមួយរយៈចុងក្រោយនេះក្រៅពេលដែលលោកសេងមង្គលមានគូស្នេហ៍ថ្មីគឺលោកស្រីត្រីនារណាការលើកឡើងរបស់កញ្ញាហិនច័ន្ទនិរត ក្រៅពីដែលแฟนแฟนជាច្រើនបានលើកឡើងផ្សេងៗគ្នាថាកញ្ញាកំពុងតែខូចចិត្តប៉ុន្តែមកចាស់ខ្លួននឹងថាគាត់អត់អីទេមិនមានការខូចចិត្តអ្វីទេប៉ុន្តែស្រាប់តែថ្ងៃនេះវិញបានប្រកាសជាសាធារណៈថាបាយជានាងកំពុងតែគ្មានអ្នកយល់ចិត្តហើយខូចចិត្តមែនទែនដែលជាចាប់ជាមួយនឹងរឿងរ៉ាវផ្សេងៗជាច្រើនទៀតហើយធ្វើឲ្យแฟนแฟนជាច្រើនមានការងឿងឆ្ងល់ម្ដងសบายចិត្តម្ដងរីករាយម្ដង ទួញសោកម្ដងសេតដូចនៅកម្មអយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចំពោះរឿងរ៉ាវដែលកើតឡើងនៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងតំណែងតំណងស្នេហាពិធីការនីសាច់សកខ្ចីកញ្ញាហិនច័ន្ទនិរតនិងតារាសម្ដែងសង្ហាលោកសេងមង្គលដែលគេមើលឃើញថាអ្នកទាំងពីរបាន Live វីដេអូរៀបរាប់ រួចនឹងបកស្រាយរៀងរៀងខ្លួនរួចរាល់ហើយដោយពួកគេទាំងពីរអ្នកគឺមានតំណែងតំណងត្រឹមតែជាមិត្តភ័ក្តិរួមការងារតែប៉ុណ្ណោះគ្មានអ្វីពព្វព្វព័ន្ធជាមួយនឹងរឿងស្នេហាប្រុសស្រីអ្វីឡើយសម្រាប់តារាប្រុសស្រីខាងលើគឺមិនអាចសងំសົບរហូតដល់ចែងមុខបកស្រាយបញ្ជាក់រៀងរៀងខ្លួនដោយសារតែแฟนហ្វេនចូលទៅជេរនឹងថាឲ្យខ្លាំងពេកនោះដោយសារតែមួយរយៈពេលនេះ អ្នកប្រាប្របានដៃសង្គម៥បីដោយជឿមិនពេញចិត្តលោកសេងមង្គលនិងក្រោយពេលដែលលោកសេងមង្គលមានតំណែងទំនងស្ណាត់ស្នាខ្លាំងជាមួយនឹងលោកស្រីត្រីរណាដោយពួកគេបានលើកឡើងថាពេលដែលឃ្លៀនវាឆ្ងាញ់ពេលស្រឡាញ់វាល្អនៅពេលដែលឡើងស្រឡាញ់បែកជាឡើងល្អនឹងការតែឃ្លៀនឆ្ងាយមិនសូវបានបង្ហាញនៅភាពស្ណាត់ស្នាដោយពីមុនហើយ ទន្ទឹមនឹងគ្នានេះផងនាងកញ្ញាហិនច័ន្ទនិរតក៏ស្រាប់តែបងហោរੂកធនដាក់ខប់សិនផ្ល្លាយៗប្រៀបដូចជាមនុស្សខូចចិត្តរឿងស្នេហាយ៉ាងណាមិនមកទល់នឹងពេលនេះរឿងរាវកាន់តែភាន់ច្រឡំក៏ស្រាប់តែមិនទល់សង្ស័យណគ្រប់គ្រងរួចរាល់ហើយដែរចំណែកកញ្ញាហិនច័ន្ទនិរតក៏បានបញ្ជាក់ច្បាស់ច្បាស់ថានាងមិនបានសែតឬក៏ខូចចិត្តអ្វីនោះទេ នាងធ្វើការដោយធម្មតានៅក្នុងជីវភាពធម្មតាມັນមានអវ័យផ្លែចម្ពូរនាងឡាយធ្វើត្បិតតែជីវិតសម្បូរដោយមົນស្នេហ៍ខាងលើនឹងបានបអស្រាយនឹងបែបលាបខាយពីសម្ដីថាມັນកើតអីទេនៅក្នុងថ្ងៃទី14ខែកក្កដាឆ្នាំ2022ហិនច័ននិរតនៅតែបន្តបង្ខោះខ옵ションនឹងធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍ដោយសារតែពេលនោះគឺនាង បានសុសេរីប្រោតថាទៅមុខឬថយក្រោយក្រោយពេលដែលសម្រេចចិត្តលើរូបនេះแน่នាងក៏បានលើកឡើងថាក្រៅតែពីសានេះនិរតក៏បានបង្ហោះសានៅក្នុង story របស់ខ្លួនដោយត្អូនត្អែថាហត់ហើយអស់អ្នកយល់ចិត្តថែមទៀតការលើកឡើងនេះ fan fan បានលើកឡើងថានិរតគឺចិត្តផ្សេងមាត់ផ្សេងនឹងមិនត្រឹមតែបណ្ណនិយាយបែបមិនស្មោះថត់មិនស្មោះត្រង់ថែមទៀតផង ដូចជាព័ត៌មាននេះមានប្រណាំងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like